សូមស្ដាប់នៅបតខាត់ជាចាំដែលប្រគំភ្លេងពិពាតដោយក្រុមភ្លេងវត្តរត5ហើយវត្តបច្ឆាដូច្នេះបងប្អូនគ្រប់គ្រួសារនឹងចូលរួមទស្សនានិងស្ដាប់ដូចតទៅThank you.
Thank you.